រួមរំលែកទុក្ខដ៏ធំធេងចំពោះការបាត់បង់អង្គញាមហាឧបាសិកាធម្មញានវិវឌ្ឍនាប៊ុនសៀងលីមេដាបង្កើតសម្ដេចកតិប្រតិបណ្ឌិតបុរនីហ៊ុនសែនវាពិតជារឿងគួរឲ្យសោកស្ដាយបំផុតនៃអ្នកអង្គញាព្រឹទ្ធមហាឧបាសិកាធម្មញានវិវឌ្ឍនាប៊ុនសៀងលីដែលជាម្ដាយបង្កើតរបស់សម្ដេចកតិប្រតិបណ្ឌិតបុរនីហ៊ុនសែននិងជាម្ដាយក្មេងសម្ដេចហ៊ុនសែនបានទទួលមរណភាពនៅថ្ងៃទី4ខែឧសភាឆ្នាំ2020នេះដោយជំងឺពេទ្យក្នុងជំន ুম អាយុ96ឆ្នាំក្រោយពីទទួលបានដំណឹងដ៏គ្រោះថ្នាក់នេះមហាជនជាច្រើនបានចូលរួមរំលែកទុក្ខក៏ដូចជាសូមឲ្យវិញ្ញាណក្ខន្ធរបស់អ្នកណាបានអញ្ជើញទៅកាន់សុគតិភពផងដែរក្នុងតែបើយោងទៅតាមផេករបស់សម្ដេចហ៊ុនសែន Cambodia Prime Minister បានចេញនូវសេចក្តីជូនដំណឹងដែលមានខ្លឹមសារដូចតទៅសេចក្តីជូនដំណឹងលោកស្រីប៊ុនសាមឡេននិងលោកស្រីកឹមទូចព្រមទាំងបុត្រនិងចៅអាយដាមគ្រីទូចនិងលោកជំទាវត្រីនៅណាំព្រមទាំងបុត្រនិងចៅសម្ដេចកតិប្រតិបណ្ឌិតបុរនីសាននិងសម្ដេចអគ្គមហាសេនាបតីនេះសានព្រមទាំងបុត្រនិងចៅលោកជំទាវប៊ុនសុថានិងអាយដាមតាន់បញ្ញវុត្រព្រមទាំងបុត្រនិងចៅមានទុកជាតំណុតដោយអ្នកញាព្រឹទ្ធមហាឧបាសិកាធម្មញានវិវឌ្ឍនាប៊ុនសេងរីទៅជាម្ដាយបង្កើតម្ដាយក្មេងជីដូនជីទូតបានទទួលមរណភាពនៅថ្ងៃច័ន្ទ13កើតខែវិសាខឆ្នាំជូតទុស័កពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី4ខែឧសភាឆ្នាំ2020វេលាម៉ោង 2:12 នាទីទៀបភ្លឺដោយជារៀបរៀងក្នុងប្រជានិមយុ96ឆ្នាំសពតម្កល់ធ្វើបុណ្យតាមប្រពៃណីនិងប្រពុទ្ធសាសនានៅភូមិគ្រឹះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតិប្របណ្ឌិតប៊ុនរនីហ៊ុនសែនផ្ទះលេខ31ផ្លូវសរមរិទ្ធសង្កាត់ចតុមុខខណ្ឌបុរីរាជធានីភ្នំពេញអាស្រ័យក្នុងជំនឿជឿខាងលើសូមសម្ដេចទ្រង់ព្រះតាមដល់ណាលោកទាវអស់លោកស្រីយឹកមិនចិត្តឆ្ងាយជ្រាបជំនួសមានបន្ទាប់ពីបានផុសនៅក្នុងបណ្ដាញសង្គមយូរមកមានមហាជនជាច្រើនបានសម្ដែងអារម្មណ៍គ្រឹះក្រំនិងចូលរួមបែកទុកចំពោះក្រុមគ្រួសាររបស់សម្ដេចម្ដាយហើយក្នុងនាមខ្ញុំជាអេដមីននៅក្នុងឆានែលនេះក៏សូមសម្ដែងនូវសមរម្យទុកក្រុមគ្រួសារចំពោះអ្នកម្ដាយក្មេងរបស់សម្ដេចដែលបានធ្វើមរណកាលទៅកាន់លោកមកសូមឲ្យអ្នកម្ដាយក្មេងរបស់សម្ដេចសូមឲ្យគាត់បានទៅកើតនៅក្នុងឋានព្រំសុខកុំបីឃ្លីងឃ្លាយឡើយបាទបានចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា